សម្ព័ន្ធមិត្តអ៊ុយក្រែនថារុស្ស៊ីចង់ការពារធម្មនុញ្ញ UN តែមូស្គូផ្ទាល់បែរជារំលោភលើវាដោយការឈ្លានពានអ៊ុយក្រែនសម្ព័ន្ធមិត្តរបស់អ៊ុយក្រែននៅថ្ងៃច័ន្ទទី24នាខែមេសានេះបានថ្កោលទោសរុស្ស៊ីចំពោះកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខដែលដឹកនាំដោយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីគឺលោកស៊ឺជីឡារូវអំពីការការពារធម្មនុញ្ញអង្គការសហប្រជាជាតិតែទីក្រុងមូស្គូផ្ទាល់បានរំលោភដោយការឈ្លានពានអ៊ុយក្រែនលោកអូឡាស្កុកឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបបាននិយាយតាមរយៈការរៀបចំជជែកពិភាក្សានេះរុស្ស៊ីកំពុងព្យាយាមបង្ហាញខ្លួនឯងថាជាអ្នកការពារធម្មនុញ្ញអង្គការសហប្រជាជាតិនិងពហុភាគីនិយមពួកគេមិនអាចលាក់បាំងការពិតដែលថាពួកគេធ្វើដើម្បីប្រយោជន៍ខ្លួនឯងបានទេលោកស្កុកដែលហ៊ុំព័ទ្ធដោយតំណាងមកពីបណ្ដាប្រទេសសហភាពអឺរ៉ុបឬ EU ចំនួន27បានលើកឡើងថាប្រសិនបើរុស្ស៊ីយកចិត្តទុកដាក់ចំពោះលទ្ធិពហុភាគីនិយមប្រកបដោយប្រសិទ្ធភាពនោះគឺជាវិធីដំបូងដើម្បីបញ្ជាក់វារុស្ស៊ីកាន់តំណែងជាប្រធានបដូវវេននៃក្រុមប្រឹក្សាសន្តិសុខនៅក្នុងខែមេសាហើយបានរៀបចំកិច្ចប្រជុំថាជាព្រឹត្តិការណ៍មួយក្នុងចំណោមព្រឹត្តិការណ៍ទាំងអស់នៃអាណត្តិរបស់ខ្លួននៅក្នុងឯកសារមួយរបស់រដ្ឋជាសមាជិកសម្រាប់កិច្ចប្រជុំនោះរុស្ស៊ីបានបរិហារអំពីសន្តិភាពពិភពលោកគ្មានពលដែលចូលជាធរមានក្រោយការបញ្ចប់សង្គ្រាមត្រជាក់ទីក្រុងមូស្គូបានលើកឡើងថាមានបញ្ហាប្រឈមដ៏ធ្ងន់ធ្ងរចំពោះប្រសិទ្ធភាពនិងស្ថិរភាពនៃប្រព័ន្ធអង្គការសហប្រជាជាតិឯកសារដដែលបានបញ្ជាក់ថាសប្តាហ៍នេះពិភពលោកកំពុងប្រឈមមុខនឹងការផ្លាស់ប្ដូរប្រព័ន្ធដ៏ធំមួយទៀតពលគឺធ្លាក់ចុះដោយធម្មជាតិនឹងយ៉ាងឆាប់រហ័សនៃសណ្ដាប់ធ្នាប់ពិភពលោកគ្មានពលនឹងការកើតឡើងនៃប្រព័ន្ធពហុពលាថ្មីមុនពេលកិច្ចប្រជុំលោកឡារូវបាននិយាយថាប្រព័ន្ធអង្គការសហប្រជាជាតិកំពុងស៊ូទ្រាំនឹងវិបត្តិដ៏ជ្រាលជ្រៅហើយបានចោទប្រកាន់ប្រទេសលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកថាជាអ្នកទទួលខុសត្រូវលោកបានប្រាប់អ្នកយកព័ត៌មានថាបញ្ហាទាំងអស់មិនមែនអំពីអ៊ុយក្រែននោះទេប្រមុខការទូតរុស្ស៊ីរូបនេះបានបន្ថែមថាវាគឺអំពីរបៀបដែលទំនាក់ទំនងអន្តរជាតិនឹងបន្តមានរូបរាងតាមរយៈការបង្កើតការមូលមតិគ្នាដោយឈរលើមូលដ្ឋាននៃតុល្យភាពនៃប្រយោជន៍ឬតាមរយៈការរីកចម្រើនដ៏ខ្លាំងក្លានិងងាយនឹងបន្តជាហេតុនៃការអនុត្តរភាពរបស់វ៉ាស៊ីនតោនអង្គការក្បែរលោកឡារូវក្នុងជំនួបនោះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញ៉ូហ្គូទេរេសបានថ្កោលទោសការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនថាជាការរំលោភលើច្បាប់អន្តរជាតិនិងធម្មនុញ្ញអង្គការសហប្រជាជាតិលោកកតរេសបាននិយាយថាសង្គ្រាមកំពុងបង្កឲ្យមានទុក្ខវេទនានៃការបំផ្លិចបំផ្លាញដ៏ធំដល់ប្រទេសនិងប្រជាជននិងបន្ថែមផលប៉ះពាល់ដល់សេដ្ឋកិច្ចពិភពលោកដែលរងគ្រោះដោយជំងឺរាតត្បាត COVID-19 រួចទៅហើយលោកក៏បានបន្ថែមថាពិភពលោកប្រឈមមុខនឹងវិបត្តិដែលមិនធ្លាប់មានពីមុនមកហើយប្រព័ន្ធពហុភាគីគឺស្ថិតនៅក្រោមភាពតានតឹងខ្លាំងជាងពេលណាទាំងអស់ចាប់តាំងពីការបង្កើតអង្គការសហប្រជាជាតិលោកកតរេសបានប្រាប់ក្រុមអ្នកការទូតថាភាពតានតឹងរវាងមហាអំណាចធំធំមានកម្រិតខ្ពស់ជាប្រវត្តិសាស្ត្រហានិភ័យនៃចំនួនតាមរយៈការផ្សងព្រេងឬការកណនីខុសក៏ដូចគ្នាដែរទន្ទឹមនឹងនេះលោកស្រី Linda Thomas Greenfield អាយកអរដ្ឋទូតអង្គការសហប្រជាជាតិរបស់ទីក្រុង Washington បានកាន់ធម្មនុញ្ញរបស់អង្គការពិភពលោកនៅក្នុងដៃហើយបានសង្កត់ធ្ងន់លើសារៈសំខាន់នៃការការពារតម្លៃរបស់វាលោកស្រីបានប្រាប់អង្គប្រជុំថារុស្ស៊ីបានលុកលុយប្រទេសជិតខាងរបស់ខ្លួននៅអ៊ុយក្រែនហើយនេះជាការវាយប្រហារចំបេះដូងនៃធម្មនុញ្ញអង្គការសហប្រជាជាតិ